Time Top Tech នេះគឺជាវីដេអូខ្លីស្ដីពីរបៀបនៃការបង្កើតเพจនៅលើ Facebook ដោយ Time Top Tech បាទពិតហើយប្រិយមិត្តទាំងអស់គ្នាបច្ចុប្បន្ននេះការប្រើប្រាស់ Smartphone មានការកើនឡើងយ៉ាងច្រើនបន្ទាប់ពី Time Top Tech បានបង្កើតเพจ Facebook នៅលើ Computer មកមានប្រិយមិត្តខ្លះគាត់បានសំណូមពរឲ្យ Time Top Tech បង្ហាញពីរបៀបនៃការបង្កើតเพจនៅលើ Facebook តាមរយៈការប្រើប្រាស់ Smartphone វិញឥឡូវខ្ញុំសូមរើសយក smartphone ដែលដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android មកធ្វើជាគំរូក្នុងការបង្កើត page នៅលើ Facebook សូមចាប់ផ្ដើមដូចតទៅនេះគឺជាកម្មវិធី Facebook ហើយប្រិយមិត្តថាច់មកដើម្បីបើក Facebook នៅខាងលើឈៀងខាងស្ដាំក្រោមរូបនិមិត្តសញ្ញារូបមនុស្សសូមប្រិយមិត្តថាច់យកជម្រើសកន្លែងហ្នឹងមើលខ្ញុំថាច់បន្ទាប់មកសូមប្រិយមិត្តអោចចុះក្រោមទៅស្វែងរកពាក្យថា page បាទនេះគឺ pageបាទនេះគឺ page ដោយសារតែ account Facebook របស់ខ្ញុំមាន page ច្រើនដូច្នេះដើម្បីរកកន្លែងបង្កើត page ថ្មីនៅត្រង់កន្លែង page នេះប្រិយមិត្តថាច់យកពាក្យ see all បាទថាច់មកនេះពាក្យនេះបន្ទាប់មកទៀតប្រិយមិត្តអោចចុះក្រោមនឹងឃើញពាក្យ create page នៅខាងក្រោមគេបំផុតសូមថាច់យកវាបាទដំបូងគេបំផុតគឺវាឲ្យយើងបង្កើតឈ្មោះ page របស់យើងគឺនៅទីនេះ choose a name for your page អញ្ចឹងថាច់មកអញ្ចឹងខ្ញុំដាក់ឈ្មោះគឺកម្ពូលបច្ចេកវិទ្យាកម្ពុជាកម្ពូលបច្ចេកវិទ្យាកម្ពុជាបាទកម្ពូលបច្ចេកវិទ្យាកម្ពុជាហ្នឹងគឺបកមកពីពាក្យ Camp Top Tech ហ្នឹងឯងគឺកម្ពូលបច្ចេកវិទ្យាកម្ពុជាដែលយើងខ្ញុំសន្មតយកបាទខ្ញុំបង្កើតនេះបង្កើតជាភាសាខ្មែរបន្ទាប់មកទៀតមកប្រិយមិត្តអូវាចុះក្រោមបន្តិចមកវាឲ្យប្រិយមិត្តជ្រើសរើស Select a category មិនខុសគ្នាប៉ុន្មាននៅលើ computer ឡើយថាច់យក select a category ពណ៌ខ្មៅនឹងមកបាទយើងជាប្រភេទអីជាប្រភេទ company ឬ organization ខ្ញុំជ្រើសរើសយកមួយនឹងក៏បានបន្ទាប់មកទៀតវាឲ្យប្រិយមិត្តជ្រើសរើសបន្តទៀតគឺ select a sub category គឺមានន័យថាតើក្រុមហ៊ុនឬក៏អង្គការនឹងផ្ដល់សេវាកម្មឬអីអញ្ចឹងខ្ញុំថាច់បន្តទៀតពណ៌ខ្មៅបាទផ្អែកទៅលើ computer ហើយនឹងបច្ចេកវិទ្យា computer or technologyថាយូរវិញមកបន្ទាប់មកប្រិយមិត្តថាច់ get started នៅខាងក្រោមបាទប្រិយមិត្តមាន step 1 step 2ហើយនៅក្រោមពាក្យ step ទាំងពីរនោះ step 1 step 2ហ្នឹងជំហានទី1ជំហានទី2ហ្នឹងវាដាក់ឲ្យយើងថា briefly describe your business or the purpose of your page រៀបរាប់អំពី page របស់អ្នកឬក៏គោលបំណងនៃ page របស់អ្នកអញ្ចឹងខ្ញុំសូមសរសេររៀបរាប់ខ្លីនេះគឺជាស្មាតហ្វូនបាទប្រិយមិត្តមានការលំបាកមើលបន្តិចដោយសារតែខ្ញុំប្រើប្រាស់អេក្រង់ផ្ដេកបាទដើម្បីឲ្យធំឲ្យប្រិយមិត្តស្រឡះមើលបាទគឺពាក្យដែលខ្ញុំវាខាងលើនោះប្រិយមិត្តអាចឃើញហើយបន្ទាប់មកទៀតគឺ Enter website មានន័យថាបញ្ចូល websiteអញ្ចឹងខ្ញុំដាក់គេហទំព័រគឺ website របស់ Camp Top Tech www.camptoptech.com បាទបន្ទាប់មកទៀតអូចុះក្រោមមកវានឹងសួរថាកម្ពុជាបច្ចេកវិទ្យាកម្ពុជានេះគឺជាអង្គការពិតសាលាពិតឬក៏បរដ្ឋាភិបាលពិតវាសួរមួយទៀតថាកម្ពុជាបច្ចេកវិទ្យាកម្ពុជានេះមិនមែនជាអង្គការពិតសាលាឬក៏កលែងការងារណាមួយរបស់រដ្ឋាភិបាលទេអញ្ចឹងយើងដាក់ថាមិនពិតទេយើងគ្រិះយកខាងក្រោមបន្ទាប់មក sell info នៅខាងក្រោមថាច់មកពួកខៀវនឹងបន្ទាប់មកទៀតចូលដល់ step 2គឺអាសយដ្ឋាន Facebook បាទអាសយដ្ឋាន Facebook នឹងចង់មានន័យថានៅពេលដែលគេស្វែងរកឈ្មោះកម្ពូលបច្ចេកវិទ្យាកម្ពុជាមកនៅពេលដែលគេវាយអក្សរកម្ពូលបច្ចេកវិទ្យាកម្ពុជានៅលើប្រអប់វាអាស័យឋានរបស់ Facebook មកគឺអាចឃើញកម្ពូលបច្ចេកវិទ្យាកម្ពុជាតែម្ដងអញ្ចឹង Facebook វាដាក់ឲ្យស្រេចហើយនេះគឺ www.facebook.com បន្ទាប់មកយើងគ្រាន់តែថែមឈ្មោះ page របស់យើងតាមក្រោយមកមិញកម្ពូលបច្ចេកវិទ្យាកម្ពុជាអញ្ចឹងយើងដាក់ទៀតមកគូលបច្ចេកវិទ្យាកម្ពុជាបន្ទាប់មកទៀតប្រិយមិត្តថាច់យក set address ខាងក្រោមពណ៌ខៀវនឹងបាទនៅពេលនោះបានវារត់មកឲ្យយើង
គឺ page របស់យើងត្រូវបានបង្កើតបានដោយជោគជ័យទៅហើយកម្ពុជាបច្ចេកវិទ្យាកម្ពុជាបាទប្រិយមិត្តអាចផ្លាស់ប្ដូររូប profile របស់ page បាទប្រិយមិត្តអាចបន្ថែមរូប cover របស់ page ដោយខ្លួនឯងប៉ុន្តែយើងខ្ញុំជឿជាក់ថាប្រិយមិត្តនឹងអាចអនុវត្តបានយ៉ាងងាយអំពីរបៀបនៃការបង្កើត page នៅលើ Facebook ដោយប្រើប្រាស់ smartphone សូមអរគុណប្រិយមិត្តដែលតាមដានវីដេអូខ្លីៗស្ដីពីគន្លឹះល្អៗពីខេម Top Tech